้มโอ้ซูสไลน์เอาให้เจอพี่ยอมนอนเลยว่าเฮ้ยสาวสวัสดีนะเนาะนี่9สมมุติอยู่มวยคลาฮัน9ดําไปชาสมมุติให้จักปิงปองเรียลลี่เรียลลี่จักแม่นแท้โอ้ my god เรียลลี่โอ้ចាស់លេង Facebook តាំងពីកាលតាំងពីចុងឆ្នាំ2011ឬក៏ដើមឆ្នាំ2012ខ្ញុំអត់ចាំខាងហ្នឹងខ្ញុំលេង Facebook ដោយសារតែលួចស្រឡាញ់មាត់រួមថ្នាក់ហើយពេលហ្នឹងអត់ហ៊ានអត់ហ៊ាននិយាយពីគេក្រៅឯងតែដឹងគេលេង Facebook ក៏ហូតទៅបកើកាលហ្នឹងឲ្យបងប្រុសជួយបកើដូចនេះលើនេះខ្ញុំចាក់អត់ឲ្យវាឈួរខ្ញុំដឹងហើយអូOh my god. Ê. Ê. Oh my god. Mùa trái lên Facebook một màn màu. Bờ sờ mẹp nhóm mỏ nhóm cất tha chị average hai thì nhóm bao Facebook một ngày bị muối từ bị màu. Cho nên là khi mình ai comment càng không tha hoàng ai lên Facebook một màn màu. Ok rồi nhóm ăn xong nữa. Cho chất like nâng share bỏ mình bài này trên kênh lửa Facebook. Nhóm cho chất bỏ mình là nhóm cho chất share thì mùa cứ bỏ mình đại bắt.ว่าឡើងសបោព័ត៌មានញ៉ៃច្រើនណាស់លើ Facebook ចុះខ្ញុំចូលចិត្តแชร์ព័ត៌មានដែលប៉ັດចេញមកពីពិភពដែលខ្ញុំស្គាល់ពិភពច្បាស់ស្បាយសំណួរបន្តប្រើ Facebook ដើម្បីអ្វីរាល់ថ្ងៃអូខេសំណួរល្អហងាយបើសម្រាប់ខ្ញុំហ្មងទី1ខ្ញុំប្រើដើម្បីតាក់ទងគ្នាទី2ខ្ញុំប្រើដើម្បីធ្វើការវីដេអូអ្វីដែលធ្វើឲ្យភាសាគេស្គាល់ច្រើនជាងគេវីដេអូទី1មើលទៅបងដែលមានប្រធានបទថាតើប្រុសប្រុសសិតតែដូចគ្នាមែនអត់អត់ដូចគ្នាខុសគ្នាបងអ្នកខ្លះធំអ្នកខ្លះស្គមមើលគាត់មានធំខ្ញុំស្គមអ្នកខ្លះខ្លួនអ្នកខ្លះសអីយ៉ាងដែរអ្នកខ្លះវែងអ្នកខ្លះខ្លីសំណួរបន្តវីសាចូលចិត្តធ្វើអីក្រៅពីផលិតវីដេអូខ្ញុំចូលចិត្ត exploring new thing បានន័យថាធ្វើអីស្វែងរកចូលចិត្តធ្វើអីថ្មីថ្មីដែលខ្ញុំអត់ធ្លាប់ធ្វើពីមុនសំណួរបន្តអូខ្ញុំចូលចិត្តតែមួយនេះតើអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមគួរធ្វើយ៉ាងម៉េចដើម្បីឲ្យមានប្រយោជន៍និយាយទៅមនុស្សមួយមួយគាត់មានកូនដៅខុសៗគ្នាអ្នកខ្លះគាត់លេង Facebook ឬក៏ IG ឬក៏ YouTube ដើម្បីស្រាវជ្រាវតើតោះជាមួយការងាររបស់គាត់ដោយការខ្ញុំរៀន software engineer អញ្ចឹងគឺខ្ញុំប្រើ YouTube ដើម្បីស្រាវជ្រាវតើតោះជាមួយបច្ចេកវិទ្យាថ្មីថ្មីអញ្ចឹងយើងអាចប្រើបានច្រើនព្រោះមនុស្សម្នាក់ម្នាក់គឺមានកូនដៅខុសគ្នាអូតាមលិសាកាត់ធិនដូចនេះដើម្បីប្រើប្រាស់ Facebook ឲ្យមានសមត្ថភាពទី1យើងកុំ share password របស់យើងទៅអ្នកផ្សេងទៀតអត់រឿងធម្មតាមែនតើយើងគួរតែprivate ទាំងអស់ដាក់ private ទាំងអស់តើតោះជាមួយនឹងព័ត៌មានរបស់យើងដូចជាលេខទូរស័ព្ទ email ថ្ងៃខែឆ្នាំកំណើតកុំទៅតាក់ទងឬក៏ engage ជាមួយ post ណាដែលយើងមើលទៅវាអត់ safe ដូចអ្នកខ្លះចេះតែ post មកហើយអញ្ចឹងគាត់តែគាត់ចុច link ទៅឬក៏គាត់click អញ្ចឹងទៅធ្វើឲ្យពួកអ្នកដែលជួនខើខូចគាត់អាចប្រមូលតិន្នន័យពីគាត់បានទាំងអស់សំណួរចុងក្រោយតើគេ hack account visa តើ visa ធ្វើម៉េចបើសិននេះគេ hack account ខ្ញុំយំចង់ងាប់មកយាយមែនតែនទៅខ្ញុំអត់ដឹងថាអ្នកដែលមើលវីដេអូនេះមាន IT ឬក៏ hacker ឬក៏អីអត់ទេណាតែសុំមេត្តាកុំ hack account របស់ខ្ញុំអីខ្ញុំសុំមកវ៉ៃទី1វាខ្ញុំមានអនុស្សាវរីយ៍មួយវាច្រើនមែនតើអញ្ចឹងបបាត់ទៅវាធ្វើ
ដូចយើងយករបស់មួយដែលយើងបានសាងអនុស្សាវរីយ៍មួយគ្នាដល់ចិត្ត10ឆ្នាំអីបងយកចេញពីយើងខ្ញុំនិយាយទៅខ្ញុំការពារអីនេះមែនតើខ្ញុំ verify ជាមួយនឹងអត្តញ្ញាណបានខ្ញុំប្រើ two phase authentication ហើយខ្ញុំ block ចោលទាំងអស់អញ្ចឹងខ្ញុំគិតថាវាពិបាកសម្រាប់អ្នកដែលចង់ hack ប៉ុន្តែខ្ញុំគិតថានៅតែមានអ្នកខ្លាំងអាចមានសមត្ថភាព hack បានអញ្ចឹងសូមមេត្តាវាអត់សប្បាយទេអាហ្នឹង illegal គេដឹងគេចាប់យើងដាក់គុកបានបាទចាំកុំកុំ hack មិនថាតែ hack តែខ្ញុំទេណាគេក៏ដឹងគួរតែកុំ hack ហើយជាចុងក្រោយខ្ញុំសង្ឃឹមថាអ្នកនរគ្នាអាចទទួលបានបទពិសោធន៍ថ្មីក៏ដូចជាចំណេះដឹងតិចតួចដែលខ្ញុំបានចែករំលែកតាមប៉ុន្តែខ្ញុំក៏អត់សូវដឹងអីដែរគាត់ថាខ្ញុំនិយាយទៅខ្ញុំរៀនខាង IT ចឹងខ្ញុំដឹងតិចតួចដែលខ្ញុំអាចចែករំលែកទៅអ្នកនរគ្នាបានយ៉ាងអរគុណជាចុងក្រោយអរគុណអរគុណដល់អ្នកនរគ្នាកុំភ្លេចចុច like ហើយក៏ share វីដេអូនេះផងព្រោះវាគឺជាវីដេអូដែលមានប្រយោជន៍ Yes